បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់បាទដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកបាទពិធីមង្គលការអ្នកនាងខ្ញុំនិងលោកកៃដមនិងជម្រាបជូនបាទប្រិមិត្តទាំងអស់គ្នាដែលរងចាំតាមដានបាទតាមដានទាំងអស់គ្នាបាទខ្ញុំនឹងអានជូនអ្នកសាច់ទស្សនភាពនៃពិធីហែចំនួននៃពិធីមង្គលការរបស់អ្នកនាងខ្ញុំនិងនាយកៃដោដោយអ្នកកំដរកូនកំឡោះសុទ្ធតែជាអង្គញាអ្នកនាងកាន់ដាហៅខ្ញុំក្រោយពីបានប្រឡូកក្នុងវិស័យសិល្បៈកំប្លែងអស់រយៈពេលជាច្រើនឆ្នាំរួចមកតារាកំប្លែងស្រីរូបនេះក៏បានបង្កាត់ភ្លើងស្នេហ៍ជាមួយមិត្តរួមក្រុមរបស់ខ្លួនគឺនាយកៃដោហើយក្រោយពីបានមានការតស៊ូនិងយល់ចិត្តថ្លើមគ្នាអស់រយៈពេលជាច្រើនរួចមកពេលនេះអ្នកទាំងពីរបានសម្រេចកាន់ដៃគ្នាចូលរោងការនៅថ្ងៃនេះហើយក្នុងកម្មវិធីកាលពីម្សិលមិញនេះត្រូវបានមហាជនជាច្រើនជាពិសេសអ្នកដែលនិយមគាំទ្រចំពោះតារាកំប្លែងទាំងពីររូបនេះបានសម្ដែងនូវអារម្មណ៍រំភើបនិងត្រេកអររួមជាមួយនឹងពាក្យជូនពរជាច្រើនទៅកាន់អ្នកទាំងពីររូបដែលជាគូស្វាមីភរិយាថ្មីហើយទទួលបាននូវសុភមង្គលដ៏ពិតប្រាកដនិងជោគជ័យរាល់ភារកិច្ចផងដែរតាក់ទងនឹងកម្មវិធីដែលបានប្រព្ធធ្វើឡើងកាលពីម្សិលមិញនេះគឺមានពិធីក្រុងពលីនិងសូត្រមន្តនៅពេលរសៀលដែលពិធីទាំងនេះគឺប្រជាប្រពៃណីទំនៀមទម្លាប់របស់ខ្មែរយើងបានបន្សល់ទុកតាំងពីសម័យបុរាណមកម្ល៉េះហើយបានបន្តរហូតមកដល់សព្វថ្ងៃនេះដល់ឡែកនាព្រឹកថ្ងៃនេះគឺជាពិធីដង្ហែចំនួនដែលមានការចូលរួមជាច្រើនពីសំណាក់ភ្ញៀវកិត្តិយសក្រុមគ្រួសារសាច់ញាតិនិងសង្ឃទាំងសង្ខាងរួមជាមួយនឹងសិល្បករសិល្បករនីច្រើនរូបដែលកាន់តែញ៉ាំងឲ្យក្នុងកម្មវិធីទាំងមូលទទួលបាននូវភាពរីករាយនិងមានភាពអធិកធមជាខ្លាំងបាទឥឡូវនេះបាទដែលហៅថានាងកាន់គេហៅថាអ្នកនាងខ្ញុំបាទហើយនឹងលោកកៃដោបានចូលរួមបាទពិធីមង្គលការនៅថ្ងៃនេះហើយបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា។